េញម្រេចនេះបាទអូឆ្ងាញ់ដល់ហើយបងប្អូនអើយបាទដាក់ទៅគេថាបាទដាក់ទៅបាញ់ឆ្ងាយរបស់គាត់ស្អាតយ៉ាបាទសบายបងអំទុកនៅបាត់ត្បងបាទសบายថាไอ้ซอยอ่ะថ្ងៃនេះឲ្យដៃជាមួយអ្នកថតយ៉ាប់អីអ่ะហេតកងតកងទៅទៅណានៅខាងនោះទៅដឹងវិញហ៎តកងចាំយើងដើរវាថាចាំនៅវត្តកដាលអ่ะខាងនោះរត់ទៅដល់ហ៎ដឹងហើយជួងហើយហ៎ហួរហើយកឹងធ្វើម៉េចអ่ะហ៎ដឹងហើយវាដើររួយយើងដើររួយវាតោះទៅឯណាសិនទៅវត្តពូវាលឆ្ងាយវត្តពូវាលនេះវត្តពូវាលអូអាចលឺតនេះនឹងនៅមកសតុះហើយអ่ะអូអាវមានចប់ម៉ូតបងប្អូនខ្វះតលុយទេបាទម៉ូតអីក៏មានដែរម៉ាក់អីក៏មានដែរយើងខ្វះតលុយទេបាទម៉ូតូហ៎ហ៎មែនណាប្រយ័ត្នម៉ូតូបាទបងប្អូនឲ្យស្បែកជើង Adidas Nike Converse បាទ everything បងប្អូនបាទ Hummer ក៏មានដែរបាទស្បែកជើង Hummer មែនបាទបងប្អូនឲ្យសบายមែនទេបាទអឺមិនទេបាទមកឃើញរបស់លបយជ្រួលទៅកន្ទិញទៅបាទថ្ងៃនេះថ្ងៃនេះណែបានហ៎បានមកលេងបាត់តបងប៉ុនអំទុះបាទបានមិនបាននៅថតមកពីតើមិញថាមកថតណែដល់ទុះភ្លៀងធំអត់មានលទ្ធភាពថតបានបាទតើអញ្ចឹងបាទឡាយឡុងឡាយឡុងក៏អោ២ក៏ផ្លេ10000បាទ10000បាទឡាយឡុងបាទឡាយឡុង៣ក៏ផ្លេ10000បាទពីឡាយឡុងបាទតើតខោអោបងប្អូនហ៎ម្ល៉េះខ្ញុំមើលទៅដូចមានតាអ្នកលក់ទេវាអត់មានអ្នកទិញនេះបាទអរគុណច្រើនបងប្អូនជារៀបលៀអូអាត្រីនេះហុំឡេះលោកត្រីសំណាងនេះត្រីលាក់គីអរគុណជារៀបលៀបាទ